ឯកឧត្តមសុនចន្ទថុលសាទរពីអត្ថប្រយោជន៍គម្រោងព្រែកជីកហ្វូណនដេជោហើយថាកងទ័ពជើងទឹកគ្រប់ប្រទេសត្រូវបានស្វាគមន៍នៅមូលដ្ឋានរៀមឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាកាលពីថ្ងៃប្រហ័សទី23ឧសភាបានការពារគម្រោងព្រែកជីកហ្វូណនដេជោប្រកបដោយមហិច្ឆតាមួយដែលបានធ្វើឲ្យវៀតណាមជ្រួលច្របល់ដោយហៅវាថាជាការផ្លាស់ប្ដូរសម្រាប់ពាណិជ្ជកម្មក្នុងតំបន់ផ្លូវទឹកដែលផ្ដល់ហិរញ្ញប្បទានដោយប្រទេសចិនចំនួន 1.7 ពាន់លានដុល្លារនឹងតបជាប់រាជធានីភ្នំពេញជាមួយកំពង់ផែរបស់កម្ពុជានៅឈូងសមុទ្រថៃតាមរយៈផ្លូវទឹកនេះទំនិញកម្ពុជានឹងមិនចាំបាច់ឆ្លងកាត់ប្រទេសវៀតណាមឡើយរដ្ឋធានីហាណូយបានជំរុញប្រទេសកម្ពុជាឲ្យចែករំលែកព័ត៌មានបន្ថែមអំពីគម្រោងព្រែកជីកនេះរួមទាំងផលប៉ះពាល់បរិស្ថានដែលអាចកើតមានការទៀមទាននេះធ្វើឡើងទូកម្ពុជាបានផ្ដល់ការពន្យល់យ៉ាងក្បោះក្បាយពីគម្រោងដ៏មហិមានេះក៏ដោយយ៉ាងណានៅឯវេទិកាអនាគតនៃតំបន់អាស៊ីប្រចាំឆ្នាំនេះគីនៅរាជធានីតូក្យូអាយដាមសុនចន្ទថុលបានបដិសេធរាល់វិវាទណាមួយហើយបាននិយាយថាការព្រួយបារម្ភគឺគ្មានមូលដ្ឋានអាយដាមបានថ្លែងថារដ្ឋាភិបាលវៀតណាមមិនបានជំទាស់នឹងគម្រោងនេះទេដោយលើកហេតុផលថាវិភាគច្រើនជាអ្នកប្រាជ្ញនិងអ្នកស្រាវជ្រាវដែលកំពុងចោទសួរពីផែនការនេះបន្ថែមពីនោះឯកឧត្តមសុនចន្ទថុលបានសង្កត់ធ្ងន់ថាប្រជិកនេះនឹងប្រើទឹកពីទន្លេមេគង្គត្រឹមតែ 0.05% ប៉ុណ្ណោះហើយមិនគួរមានផលប៉ះពាល់អ្វីធ្ងន់ធ្ងរដល់តំបន់កសិកម្មនៅផ្នែកខាងក្រោមនោះទេផ្ទុយទៅវិញឯកឧត្តមអង្គថាប្រជិកនេះនឹងជួយកាត់បន្ថយហានិភ័យនៃទឹកជំនន់ភ្លាមៗទាំងនៅក្នុងប្រទេសកម្ពុជានិងប្រទេសវៀតណាមខណៈពេលដែលកាត់បន្ថយចំណាយដឹកជញ្ជូននិងកាត់បន្ថយការបញ្ចេញកាបូនឌីអុកស៊ីតទន្ទឹមគ្នានេះអាយដាមសុនចន្ទថុលក៏បានលើកឡើងផងដែរថាអតិភិបសម្រាប់រាជរដ្ឋាភិបាលថ្មីគឺកំណើនសេដ្ឋកិច្ចអាយដាមបានមានប្រសាសន៍ថាកម្ពុជាបដិញ្ញាសម្រាប់បាននៅឋានៈជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងផ្លាស់ប្ដូរទៅជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ឯករដ្ឋបានថែមថាប្រទេសកម្ពុជាសម្រេចបាននូវអត្រាកំណើនសេដ្ឋកិច្ចជាមធ្យម 7% សម្រាប់រយៈពេល20ឆ្នាំមុនពេលជំងឺរាតត្បាតសកល COVID-19 ទូឡើងរាជធានីភ្នំពេញមានបំណងទាក់ទាញការវិនិយោគផ្ទាល់ពីបរទេសដើម្បីសម្រេចបាននូវគោលដៅសេដ្ឋកិច្ចរបស់ខ្លួនជំវិញបញ្ហានេះឯករដ្ឋសុនចន្ទថុលថ្លែងថាយើងជាមិត្តនិងអ្នករាល់គ្នាយើងមិនចូលរួមជាមួយប្រទេសណាមួយទេយើងជាប្រទេសដែលមានការគ្រប់គ្រងផ្អែកលើច្បាប់ដែលគោរពច្បាប់អន្តរជាតិតក្កិននឹងបញ្ហាដ៏រសើបគឺមូលដ្ឋានទ័ពជើងទឹករៀមដែលកំពុងត្រូវបានកែលម្អដោយជំនួយហិរញ្ញប្បទានរបស់ចិនបានតាក់ទាញការចាប់អារម្មណ៍ពីលោកខាងលិចដែលបារម្ភថាវាអាចក្លាយជាកន្លែងឈរជើងសម្រាប់កងកម្លាំងចិនឧបនាយករដ្ឋមន្ត្រីដដែលបានបន្ថែមថារដ្ឋធម្មនុញ្ញរបស់យើងមិនអនុញ្ញាតឲ្យមានយោធាបរទេសណាមួយនៅក្នុងប្រទេសកម្ពុជាទេទោះជាយ៉ាងណាប្រសិនបើកងទ័ពជើងទឹកផ្សេងទៀតចង់ចូលចតនៅកំពង់ផែនោះសម្រាប់សកម្មភាពមនុស្សធម៌យើងស្វាគមន៍កងទ័ពជើងទឹកទាំងអស់ទៅកាន់កំពង់ផែរៀមឯកឧត្តមបន្តថាមេដឹកនាំកម្ពុជាបានធានាចំពោះអាមេរិកម្ដងហើយម្ដងទៀតថាមូលដ្ឋាននេះមិនមានអ្វីត្រូវបារម្ភទេហើយប្រសិនបើថ្ងៃណាមួយនាវាជប៉ុនឬអាមេរិកចង់ចូលចតនៅមូលដ្ឋានហើយកម្ពុជាបានបដិសេធមិនឲ្យពួកគេចូលព្រោះវាសម្រាប់ប្រទេសចិននោះអ្នកអាចចោទយើងបានអាយរ៉ាំសុនចន្ទថុលបានសង្កត់ធ្ងន់ថាការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះសន្តិភាពរួមមានការបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីដើរតួនាទីសម្របសម្រួលក្នុងសង្គ្រាមស៊ីវិលរបស់ប្រទេសមីយ៉ាន់ម៉ានៅឆ្នាំ2022ក្នុងឋានៈជាប្រធានបដូវិននៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍សម្ដេចនាយកជួនសែនក្នុងនាមជានាយករដ្ឋមន្ត្រីកម្ពុជាបានខ្នះខ្នែងទាំងថ្ងៃទាំងយប់ដើម្បីត្រួសត្រាយផ្លូវឆ្ពោះទៅរកសន្តិភាពសម្រាប់បងប្អូនអាស៊ានមីយ៉ាន់ម៉ាឯកឧត្តមសុនចន្ទថុលបានប្រាប់វេទិកាថាការស្ដារសន្តិភាពក្នុងប្រទេសមីយ៉ាន់ម៉ាគឺពិបាកណាស់មានជនជាតិច្រើនណាស់ក្នុងប្រទេសនោះដូច្នេះអ្វីដែលយើងព្យាយាមធ្វើគឺព្យាយាមជួយតាមគ្រប់បទពិសោធន៍ដែលយើងអាចធ្វើទៅបានកម្ពុជាមិនបោះបង់បេសកកម្មនេះទេបើទោះជាខ្លួនលែងជាប្រធានអាស៊ានក៏ដោយឯកឧត្តមបានមានប្រសាសន៍ថាកម្ពុជាបានឆ្លងកាត់ការលំបាកនិងការបំផ្លិចបំផ្លាញយ៉ាងខ្លាំងប៉ុន្តែយើងបានផ្សះផ្សាគ្នាហើយកសាងប្រទេសរបស់យើងឡើងវិញនោះហើយជាអ្វីដែលយើងអាចចែករំលែកជាមួយមីយ៉ាន់ម៉ាយើងបន្តផ្តល់ជូននៅមេរៀនអំពីដំណើរការផ្សះផ្សាដែលទទួលបានជោគជ័យយ៉ាងខ្លាំងដល់មីយ៉ាន់ម៉ា